សូមស្វាគមន៍មកកាន់កម្មវិធីបង្រៀន Java 2SE ជាភាសាខ្មែររបស់មជ្ឈមណ្ឌលកូរ៉េ Seoul HRD ដែលចំពោះបន្ទាប់គឺចំពោះទី 2 យើងនឹងសិក្សាអំពី control flow statement ក្នុងនោះមាន 4 មេរៀនសំខាន់ៗមេរៀនទី 1 និយាយអំពី loop statement មេរៀនទី 2 និយាយអំពី decision making មេរៀនទី 3 និយាយអំពី access modifier និងមេរៀនទី 4 និយាយអំពី non access modifier ចំពោះមេរៀនទី 1 នេះខ្ញុំនឹងធ្វើការណែនាំអំពីការប្រើប្រាស់នៅ loop control statement មេរៀននេះនឹងផ្ដល់នៅ6ចំណុចសំខាន់ៗក្នុងនោះខ្ញុំនឹងណែនាំអំពី loop statement ហើយចំណុចបន្ទាប់យើងនឹងសិក្សាអំពី for loop statement ក្រោយមកយើងក៏សិក្សាអំពី while loop statement ក៏ដូចជា do while loop statement ហើយផងដែរយើងក៏ធ្វើការសិក្សាអំពីការប្រើប្រាស់នៅ keyword break ក៏ដូចជា keyword continue ជាដើមដំបូងខ្ញុំសូមធ្វើការណែនាំអំពី loop control statement loop statement គឺអនុញ្ញាតឲ្យយើងអាចធ្វើការអនុវត្តនៅ statement ឬក៏ក្រុមនៃ statement បានដដែលៗក្នុងរយៈពេលច្រើនដងហើយនេះគឺជាទម្រង់ទូទៅនៃ loop statement នៅក្នុង programming language ភាគច្រើនដែលរាល់ statement ទាំងអស់នឹងត្រូវបានធ្វើការអនុវត្តនៅពេលដែលវាជួលលក្ខខណ្ឌពិតហើយករណីដែលវាជួលលក្ខខណ្ឌពិតគឺបានន័យថា statement ទាំងអស់នេះនឹងត្រូវបានឈប់អនុវត្តហើយនេះគឺជាផលប្រយោជន៍មួយចំនួននៃការប្រើប្រាស់ loop control statement នៅក្នុងការសរសេរ programming ដែលវាជួយកាត់បន្ថយឲ្យយើងក្នុងការសរសេរកូដដដែលៗបានច្រើនដងហើយវាក៏អាចអនុញ្ញាតឲ្យយើងធ្វើការងារផ្សេងៗទៀតបាននៅក្នុង block loop ផងដែរចំពោះចំណុចបន្ទាប់នាងខ្ញុំនឹងធ្វើការសិក្សាលម្អិតអំពី for loop statement for loop គឺធ្វើការអនុវត្តនៅរាល់ statement ជា block ដដែលៗរហូតដល់វាជួបលក្ខខណ្ឌដែលមិនពិតចំពោះ for loop statement គឺមាន3ចំណុចសំខាន់ដែលយើងត្រូវចងចាំដំបូងគឺតកតងជាមួយតម្លៃចាប់ផ្ដើមដែលយើងអាចហៅថា start value variable declaration ឬក៏ initialization ហើយចំណុចមួយទៀតគឺតកតងជាមួយនឹងតម្លៃបញ្ចប់ដែលយើងអាចហៅថា end value condition variable ឬក៏ loop condition និងចំណុចចុងក្រោយគឺតកតងជាមួយនឹងការកំណត់តម្លៃកើនឬក៏ថយដែលយើងអាចហៅថា increment ឬក៏ decrement number ឬក៏ increment ឬក៏ decrement statement ជាដើមហើយនេះគឺជាទម្រង់ទូទៅរបស់ for loop statement ហើយនេះគឺជាឧទាហរណ៍ដូច្នេះសូមមើលការឧទាហរណ៍តកតងជាមួយនឹង for loop statement ទាំងអស់គ្នាឧទាហរណ៍ថានាងខ្ញុំនឹងធ្វើការ print នៅតម្លៃណាមួយឧទាហរណ៍ថានាងខ្ញុំនឹងចាប់ផ្ដើមតម្លៃវាស្មើ10នាងខ្ញុំនឹងធ្វើផ្ដល់តម្លៃ n value វា20ហើយនាងខ្ញុំនឹងឲ្យវាកើនម្ដង1ហើយនាងខ្ញុំនឹងធ្វើការ print នៅតម្លៃ x នឹងចេញមកវានឹងផ្ដល់តម្លៃយ៉ាងណាដែរជាការពិតណាស់បើសិនជាយើងមិនប្រើប្រាស់ for loop statement ដើម្បី print នៅតម្លៃ x ចាប់ពី10រហូតដល់តូចជាង20គឺ19ដូច្នេះយើងនឹងត្រូវប្រើប្រាស់នៅ statement សម្រាប់ print នឹងរហូតដល់20ដងប៉ុន្តែករណីនេះគឺអត់ទេគឺយើងប្រើប្រាស់តែ for loop មួយជួរដូច្នេះការសរសេរកូដគឺត្រូវបានកាត់បន្ថយទាំងស្រុងហើយមួយទៀតដែរគឺតកតងជាមួយនឹងការប្រើប្រាស់ for eachតែ for each គេប្រើដើម្បីអ្វីនៅក្នុងភាសា Java យើងគឺបើសិនជាករណីយើងចង់ប្រើប្រាស់ loop នៅក្នុងពួក collection ដែលមាន array ឬក៏ array list ជាដើមចំពោះនៅក្នុងភាសា Java គឺវាអត់ support ជាមួយនឹងkeyword for each តតែម្ដងនោះទេគឺយើងប្រើប្រាស់ keyword for ដែលទម្រង់ទូទៅរបស់វាគឺដូចនេះដែលមានចំណុចសំខាន់យើងត្រូវដឹងគឺ declaration និង expression នេះខ្ញុំនឹងធ្វើការណែនាំអំពីវាតើតើជាមួយនឹង declaration គឺជា block នៃការប្រកាសនៅ variable ថ្មីដែលអាចជាប្រភេទដូចគ្នាទៅនឹងធាតុដែលយើងធ្វើការ access ហើយចំពោះ expression វិញគឺយើងធ្វើការ value add ទៅលើ array ដែលយើងនឹងត្រូវ loop ធាតុរបស់វាមួយយកប្រើហើយនេះគឺជាឧទាហរណ៍នៃការប្រើប្រាស់ for each ឧទាហរណ៍ថានាងខ្ញុំមាន array number មួយដែលជា integer នាងខ្ញុំនឹងប្រកាសធាតុរបស់វាដល់ត្រឹម7លេខចុះហើយនេះខ្ញុំនឹងធ្វើការ loop ធាតុរបស់ array ហ្នឹងមកប្រើម្ដងមួយតាមរយៈ for each ហើយនេះខ្ញុំនឹង print នៅធាតុ array ទាំងអស់ហ្នឹងមកមើលវិញតើវាយ៉ាងម៉េចដែរយើងនឹងឃើញថាធាតុរបស់ array នីមួយៗនៅក្នុងការប្រើប្រាស់នៅ for each ហ្នឹងនឹងត្រូវបាន print មក
ដោយគ្រាន់តែប្រើប្រាស់ statement តែមួយគត់គឺយើងមិនចាំបាច់ប្រើប្រាស់ច្រើនដោយ syntax វាគឺយើងប្រើប្រាស់ជាលក្ខណៈ for each statement នៅក្នុងចំណុចបន្ទាប់យើងនឹងសិក្សាអំពី while loop statement ដែល while loop statement គឺធ្វើការអនុវត្តនៅរាល់ statement ទាំងឡាយណាកាលណាដែលវាជួលលក្ខខណ្ឌពិតដូចទៅនឹង for loop ដែរប៉ុន្តែវាមាន syntax និងទម្រង់ការប្រើប្រាស់ខុសគ្នាហើយលក្ខណៈមួយៗនឹងត្រូវបាន return តម្លៃជា boolean មកនេះទម្រង់ទូទៅរបស់វាហើយនេះតកតងជាមួយនឹង do while loop statement ដែល do while loop គឺមានលក្ខណៈស្តីងគ្នាមែនទែនទៅនឹង while loop ប៉ុន្តែវាខុសគ្នាត្រង់យ៉ាងថាវាធ្វើការអនុវត្ត statement សិនបានវាធ្វើការពិនិត្យលក្ខខណ្ឌដែលមិនដូចជា while loop គឺយើងត្រូវការពិនិត្យលក្ខខណ្ឌហើយបានយើងធ្វើការអនុវត្ត statement ដូច្នេះ do while loop នឹងត្រូវបានអនុវត្តយ៉ាងហោចណាស់ក៏ម្ដងដែរបើទោះជាវាជួយលក្ខខណ្ឌមិនពិតក៏ដោយហើយនេះជាទម្រង់ទូទៅរបស់វាតោះសូមមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ថានាងខ្ញុំនឹងប្រកាសនៅ initialize តម្លៃ i មួយនាងខ្ញុំចាប់ពី10អញ្ចឹងទៅហើយនាងខ្ញុំនឹងធ្វើការ loop វាតាមរយៈ while loop នឹងឲ្យលក្ខខណ្ឌវាតូចជាង20តើវាដូចគ្នាទៅនឹង for loop ដែរឬអត់ជំនួយហើយនាងខ្ញុំនឹងធ្វើឲ្យតម្លៃ i ហ្នឹងកើនម្ដងមួយតោះយើងទៅមើលលទ្ធផលទាំងអស់គ្នាដូច្នេះការបង្ហាញរបស់វាមកពេលនេះគឺដូចជានឹង for loop ដែរគឺបានន័យថាវាអនុវត្តនៅ statement ទាំងអស់បានន័យថា statement នៅក្នុង block while loop ហ្នឹងត្រូវបានអនុវត្តកាលណាដែលវាជួបលក្ខខណ្ឌពិតតែបើករណីវាលែងជួបលក្ខខណ្ឌពិតវានឹងត្រូវបោះបង់នៅការអនុវត្តនឹងជា do while loop វិញមិនដែរអញ្ចឹងយើងមកមើលទាំងអស់គ្នា do while loop ចឹងខ្ញុំសូមការធ្វើ print វាមកតែម្ដងខ្ញុំឲ្យវាតម្លៃ i ហ្នឹងកើនម្ដងមួយដែរហើយខ្ញុំនឹងធ្វើការពិនិត្យលក្ខខណ្ឌដូច្នេះសូមយើងមកធ្វើការ run នៅមើលលទ្ធផលទាំងអស់គ្នាយើងនឹងឃើញថាវាធ្វើការងារដូចទៅនឹង while loop អញ្ចឹងប៉ុន្តែអ្វីទៅជាលក្ខណៈខុសរបស់វាឧទាហរណ៍ថាកន្លែងនេះខ្ញុំដាក់លក្ខខណ្ឌវាឲ្យជួបលក្ខខណ្ឌមិនពិតចុះវាតូចជាង10អញ្ចឹងតើវាមិនវិញយើងនឹងឃើញថាstatement print នៅតម្លៃ i ហ្នឹងនៅតែអនុវត្តបានយ៉ាងហោចណាស់ក៏ម្ដងដែរទោះបីជាក្រោយមកវាត្រូវជួបលក្ខខណ្ឌមិនពិតក៏ដោយគឺតកតងជាមួយនឹង keyword break ចំពោះ break statement គឺត្រូវបានគេប្រើប្រាស់ដូចខាងក្រោមនេះគឺនៅពេលដែលនៅក្នុង loop យើងចង់ធ្វើការបញ្ឈប់នៅ loop ហ្នឹងហើយយើងក៏អាចប្រើប្រាស់វាដើម្បីបញ្ឈប់ឬក៏ផ្ដាច់នៅ case មួយរបស់ switch statement ផងដែរហើយនេះជា syntax របស់វាបានន័យថារាល់ statement ទាំងអស់នឹងត្រូវបានអនុវត្តនៅពេលដែលវាជួបលក្ខខណ្ឌពិតប៉ុន្តែករណីដែលវាទៅជួបជាមួយនឹង keyword break នោះ statement នៅក្នុង loop ហ្នឹងត្រូវបានបញ្ចប់ចា៎ហើយតកតងជាមួយនឹង keyword continue វិញវាខុសពី keyword យ៉ាងម៉េចដែរគឺបានន័យថា keyword continue ហ្នឹងត្រូវបានគេប្រើប្រាស់ដើម្បីធ្វើការ skip ឬក៏រំលងមួយជុំ loop បន្ទាប់ក្នុងនេះមានន័យថាឧទាហរណ៍ថាករណី statement ហ្នឹងអនុវត្តនៅក្នុងលក្ខខណ្ឌនៃ loop ណាមួយប៉ុន្តែមកដល់មុនលក្ខខណ្ឌមួយយើងត្រូវជួបនឹង keyword continue នោះមកជុំនៃ loop ហ្នឹងគឺត្រូវបានគេធ្វើការ skip ឬរំលងចោលទៅធ្វើនៅលក្ខខណ្ឌ loop ផ្សេងទៀតអូខេហើយនេះគឺជាទម្រង់ទូទៅរបស់វាយើងសូមមកមើលឧទាហរណ៍ទាំងអស់គ្នាទាក់ទងជាមួយនឹងការប្រើប្រាស់ keyword break ក៏ដូចជា keyword loop keyword continue ហ្នឹងដំបូងនេះខ្ញុំសូមបង្ហាញពីការប្រើប្រាស់នៅ keyword break ដំបូងសិនឧទាហរណ៍ថាខ្ញុំ loop តម្លៃចន្លោះ10ទៅ20ដូចគ្នាប៉ុន្តែក្នុងនោះខ្ញុំឲ្យលក្ខខណ្ឌមួយសិនឧទាហរណ៍ថាក្នុងករណី i ស្មើ15អីចឹងទៅនេះខ្ញុំនឹងឲ្យវា break មុននឹងយើងធ្វើការ print នៅតម្លៃនេះចេញមក
Chẳng ta viên nâng chuột rừng bày đá viên tụi mình được ọt ní nên khi mìnhធ្វើការ print នៅតម្លៃ ai នឹងចេញមកចំពោះលទ្ធផលយើងនឹងឃើញជាក់ស្ដែងគឺបានន័យថាយើងចង់បង្ហាញតម្លៃពី10ទៅដល់19ប៉ុន្តែជាការពិតណាស់វាមិនបង្ហាញទៅដល់19នេះហេតុអីព្រោះមកដល់ករណីដែលវាស្មើ15វាជួប keyword break នោះបានន័យថារាល់ការបង្ហាញឬក៏ loop ដែលយើងត្រូវធ្វើការបន្តទៀតគឺត្រូវបានបញ្ឈប់ត្រឹម i ស្មើ15ហ្នឹងចូលបើតេតនជាមួយនឹង keyword continue វិញខ្ញុំគ្រាន់តែដូរកន្លែងនេះទៅ continue ទៅហើយយើងធ្វើការ run មើលលទ្ធផលម្សិលទៀតវាអត់ដូចគ្នាទៅនឹង keyword break ទេបានន័យថារាល់តម្លៃ i ទាំងអស់នឹងត្រូវបាន print នៅក្នុងចន្លោះ loop ពី10ដល់តូចជាង20ហ្នឹងប៉ុន្តែក្នុងករណី i ស្មើ15គឺ continue ចឹងបានន័យថាក្នុងចន្លោះ loop i ស្មើ15 statement ហ្នឹងអត់ត្រូវបានអនុវត្តទេត្រូវបានគេរំលងចោលមួយជុំហើយតែអនុវត្តនៅ loop បន្ទាប់ពីហ្នឹងទៀតចា៎ចំពោះការបង្ហាញអំពីមេរៀនទី1នៅក្នុងចំពុកទី2ស្ដីអំពីការប្រើប្រាស់នៅ loop control statement ក៏បានឈានមកដល់ទីបញ្ចប់ដែរហើយចំពោះមេរៀនបន្ទាប់យើងនឹងសិក្សាអំពីមេរៀនទី2គឺ decision making ហើយនេះផងដែរគឺជាក្រុមស្រាវជ្រាវនិងផលិតវីដេអូរបស់ក្រុមនាងខ្ញុំសូមអរគុណ